សួរពុកម៉ែបងប្អូនអរគ្នាមកថ្ងៃនេះបងអូនមកតេស្តជាមួយនឹងសាឡីឈុតមុខ TWG ទាំងអស់គ្នាជាសាឡីដែលជួយរាល់នឹងបញ្ហាមុខមុនស្នាមជាំហើយមុខលក្ខណៈថាមានធូលីដីច្រើនវាជួយកម្ចាត់កោសិកាចាស់ចាស់ហើយវាជួយផ្ទៃមុខបងប្អូនភ្លឺសលងចែងចាំងតែម្ដងប៉ុណ្ណាហើយសាឡីនេះជូតសម្អាតមេរោគបានល្អមែនទែនហើយមួយខ្លងនេះគឺមាន55ស្លឹកបងប្អូននេះ2 ml ប្រវែងវារបស់2រវែងរបស់វាគឺ2 ml គុណឲ្យ55ស្លឹកហើយជាផលិតផលរបស់ចិនវាល្អប្រើបងប្អូនធានាឲ្យគុណភាពឲ្យអួយតែម្ដងព្រោះឯអ្នកលក់ប្រើរាល់ថ្ងៃនេះកាមេរ៉ាស៊ីន TikTok បងប្អូនណាអានេះគឺខ្ញុំជូតហើយបានខ្លះហើយជូតហើយបានខ្លះហើយហើយយើងប្រើបានយូរយូរខែហើយល្អប្រើទៀតបងប្អូនប្រើជាប្រចាំថ្ងៃក៏បានដែរពេលផឹកពេលល្ងាចក៏បានដែរស្រេចបងប្អូនអរគ្នាប្រើហើយបងប្អូនដែលត្រូវការអាចកំងបានទាំងអស់គ្នាបងប្អូនណាក្នុង page TikTok YouTube Lucky KK អ្នកគ្នាបើមិនចឹងទេ comment នៅក្នុងវីដេអូហ្នឹងក៏បានដែរបងប្អូនឥឡូវគឺខ្ញុំតេស្តម្ដងទៀតឲ្យបងប្អូនមើលហ្នឹងហើយបងប្អូនហើយ delay វាគឺដល់ឆ្នាំ2029បានផុតកំណត់ណាបងប្អូន delay បានយូរមែនតែនហើយឥឡូវគឺបងប្អូនតេស្តបងប្អូនមើលម្ដងទៀតនេះប្រវែង2 ml ប្រវែង2 ml ចឹងរូបរាងវាមូលចឹងបងប្អូនហើយមានដល់55ស្លឹកបងប្អូនណាហើយនេះបងប្អូន55ស្លឹកឃើញអត់ហើយហ្នឹងវាមាននេះវាទៀតបងប្អូនមានដេចកាប់សម្រាប់ចាប់របស់វាមានសម្រាប់ចាប់របស់គេហើយចង់និយាយថាទឹកច្រើនបងប្អូនអើយទឹកវាច្រើនជាងអាម៉ាស់បិទមុខយើងកញ្ចប់ទៀតបងប្អូនណាទឹកច្រើនមែនតើមើលបើចាប់អានេះយូរបងប្អូនចាប់ដៃណាមើលទឹកហើយជុតទៅគឺដាក់ទៅសើមយ៉ាងមកបងប្អូនដាក់ទៅសើមយ៉ាងមកសើមជោគណាជុតចឹងមកបងប្អូនជុតជាប្រចាំថ្ងៃក៏បានដែរជុតរាល់ថ្ងៃមកមុនពេលយើងលាបម្សៅហើយហ្នឹងយើងមកវិធ្វើការយើងលាងជាមួយហ្វូមលាងមុខហើយអស់យើងជូតចឹងបងប្អូនជូតចឹងហើយចាំលាបម្សៅពីលើហ្នឹងវាឆាប់ចូលស្បែកយើងលឿនហងបងប្អូនណាឆាប់ចូលស្បែកលឿនណែបងប្អូនណែជូតឲ្យមើលទៅវាយើងឡើងកម្ៅដោយសារកំតិចទលីដីហើយនឹងកំអែលស្បែកមុខយើងបងប្អូនណែហើយយើងជូតផលិតផល TWG សេរីជូតមុខហ្នឹងវាអត់មានបញ្ហាប៉ះពាល់ស្បែកមុខបងប្អូនទេអត់មានធ្វើស្បែកមុខបងប្អូនស្ដងរររមយទេបងប្អូនណាអាចកំងប្រើបានទាំងអស់គ្នាធានាឲ្យជូតចឹងបងប្អូនជូតមួយស្លឹកពីរស្លឹកអីចឹងទៅក្នុងមួយដងយើងជូតឲ្យត្រឡប់ចេះមកនេះចង់និយាយថាសេរី TWG នេះប្រើបានគ្រប់វ័យបងប្អូនមិនថាក្មេងមិនថាចាស់ចំណេះប្រហែលទេអាចប្រើបានទាំងអស់គ្នាហើយបរិសុទ្ធស្ត្រីអីប្រើបានទាំងអស់ណាកូនខ្ចីអីក៏អាចប្រើបានដែរវាមានប៉ះពាល់អីទេបងប្អូនណាពោះធំអីក៏អាចជូតបានដែរណាជូតចឹងមកហើយគុណភាពខ្ពស់តម្លៃធូរថ្លៃបងប្អូនតម្លៃធូរថ្លៃមែនតើបងប្អូនអាចកំងបានហើយយើងប្រើបានយូរទៀតជាទូទៅខ្ញុំប្រើតែហ្នឹងឯងបងប្អូនណាអត់សូវបិទម៉ាស់ទេម៉ាស់ក៏បងប្អូនមានលក់ដែរតែអត់សូវបិទម៉ាស់ប្រើតែស្លៃឯងឥឡូវគឺយើងមកប្រើជាមួយនឹង cushion ប្រភេទម្សៅផាត់មែនតែប្រភេទ cushion ទឹក cushion ជាប្រភេទទឹកឡាម៉ៃឡាប្រភេទម្សៅឡាម៉ៃឡាម្សៅផាត់ cushion នេះគឺជួយបិទបាំងស្នាមមិនថាជាប់មិនថាមុនឬក៏ស្នាមមុខបងប្អូនស្នាមមុននេះគឺដាក់ទៅគឺបាត់ហ្មងបងប្អូនណាដាក់ទៅបាត់វាសភ្លឺលងចេញចាំងតែម្ដងគីឡូហ្មងចេញគីឡូតែម្ដងបងប្អូនណាឥឡូវគឺបងប្អូនផាត់ឲ្យមើលនៅពេលបងប្អូនលាបជូតជាមួយនឹងស្លៃ TWG ហើយយើងមិនចាំបាច់លុបមុខលុបអីទៀតទេបងប្អូនផាត់យកតែម្ដងឡាម៉ៃឡាជាម្សៅផាត់បែប cushion ប្រភេទទឹកបងប្អូនណាចាំមើលបងប្អូនឲ្យមើលនេះបើកមក យ៉ាពាក់បើកទៀតបងប្អូនអើយនេះវាមានពីរជាន់អញ្ចឹងបងប្អូនឃើញអត់វាមានកញ្ចក់ហើយអានេះសម្រាប់ដាក់ពងវាហើយយើងប៉ើងមកតង់ទៀតមកវាមានសាច់ cushion នៅក្នុងហ្នឹងនេះឃើញអត់ cushion នៅក្នុងហ្នឹងបងអញ្ចឹងណាល្អប្រើណាបងប្អូនឃើញអត់ហើយ cushion នេះក៏តម្លៃធូរថ្លៃដែរបងប្អូនហើយគុណភាពវិញឲ្យអួយតែម្ដងបងប្អូនណាដែលត្រូវការប្រភេទម្សៅផាត់បែប cushion ប្រភេទទឹកបងប្អូនអាចកំងបានដូចគ្នាបងប្អូនណាវាជាចាវាមានកូដវាបងប្អូនណាមានកូដញ៉ាំឡាមិនឡាហើយអានេះកូដវាមានកូដលេខ3មានកូដលេខ2កូដលេខ1បងប្អូនត្រូវការកូដលេខណាក៏បានដែរស្រេចចិត្តបងប្អូនដែលកំងណាបងប្អូនណានេះដល់បងប្អូនផាត់ឲ្យមើលចឹងមកតបចឹងណាអឃើញអត់ដាក់ចឹងមកឃើញអត់បងប្អូនចាំមើលផាត់មកខាងណាខាងផាត់ហើយខាងអត់ផាត់មិនវិញដែរបងប្អូនចង់និយាយថាយើងដាក់ច្រើនកម្រិតណាក៏វានៅលើចូលស្បែកមុខដែរព្រោះវាជាប្រភេទ cushion ទឹកបងប្អូនណាឃើញអត់ប្រភេទ cushion ទឹកអានេះអត់តាន់ផាត់ទេបងប្អូនណាអត់តាន់ផាត់អីឃើញអានេះផាត់ហើយលើចែងចាងយើងតែម្ដងហើយមើលថ្ងៃបងប្អូនណាខុសគ្នាដាច់បងប្អូនចឹងមកហើយបងប្អូនដែលត្រូវការកុំភ្លេចកំងដល់គ្នាបងប្អូនណាមើលណាខាងលើផាត់ហើយបងប្អូនណាចេញមកមើលទៅរលោងភ្លឺតែម្ដងហើយអានេះមុខយើងស៊ីមអត់មានផាត់អីទេឃើញអត់បងប្អូនក្លូចេញមកក្លូចាំងចឹងតែម្ដងបងប្អូនណាបងប្អូនណាដែលត្រូវការប្រភេទ cushion ផាត់មុខអាចកំងបងប្អូនបានជាមួយនឹងឡាមីឡា brand របស់ឡាមីឡាគឺល្អខ្លាំងមែនទែនបងប្អូនណាហើយតម្លៃវាធូរថ្លៃហើយផាត់វិញជួយបិទបាំងស្នាមមុនជាប់អីបើយើងគឺបាត់តែម្ដងបងប្អូនណាប្រភេទ cushion ទឹកនេះល្អប្រាំមែនទែនបងប្អូនធានាឲ្យពីមុនបងប្អូនអត់ដែលប្រើប្រភេទ cushion ទេប្រើតែពីច្រើនប្រើម្សៅផាត់តែម្សៅផាត់គឺនៅពេលយើងធ្វើការបាក់ញើសទៅគឺវាលក្ខណៈថាវាឡើងកកដុំៗអញ្ចឹងបងប្អូនណាពេលដែលយើងប្រើជាមួយនឹង cushion ប្រភេទទឹកពេលយើងធ្វើការងារពេញមួយថ្ងៃហត់បាក់ញើសអីក៏វាចូលនៃស្បែកមុខយើងបានល្អដែរបងប្អូនប្រភេទ cushion គឺល្អប្រាំតែនដាក់ចូលលក្ខណៈថាយើងធ្វើការងារហត់បាក់ញើសពេញមួយថ្ងៃហ្នឹងយើងផាត់តែម្ដងក៏បានដែរគឺវាចូលជ្រាបចូលស្បែកមុខយើងអស់តែម្ដងមានប៉ះពាល់ស្បែកមុខមើលទៅឃើញកប់ទេតែអីបងប្អូនណាប្រភេទ cushion គឺល្អមែនទែនបងប្អូន recommend ឲ្យបងប្អូនណាដែលត្រូវការប្រភេទ cushion សម្រាប់លាបពេលចេញទៅធ្វើការឬក៏តាណាមណាកម្មវិធីអីបងប្អូនអាចប្រើជាមួយឡាមីឡានបានគឺល្អប្រាំមែនទែនបងប្អូន recommend ឲ្យហើយបងប្អូនណាដែលត្រូវការប្រភេទឡាមីឡា BB screen អីបងប្អូនណាអាចប្រើជាមួយនឹងនេះបាននេះបងប្អូនអាចមើលបានណាបងប្អូនណាដែលត្រូវការអាចកំងបានទាំងអស់គ្នាចាជាមួយនឹងលក្ខ KKX កុំភ្លេចកំងនៅក្នុង page ឬក៏ TikTok លក្ខ KKX ទាំងអស់គ្នាអរគុណបាយបាយ។